Ok, đôi đã bóng phồn bạn khơi nơi các bạn video vành mình níคือជា video ដែលផលិតចេញឡើងដោយប្រើប្រាស់ AI សុទ្ធសាធបាទទាំងរូបភាពទាំងកាយវិការទាំងសំឡេងភ្លេង music ហ្នឹងគឺយើងផលិតឡើងដោយប្រើប្រាស់ AI ទាំងអស់អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការផលិតវីដេអូរបៀបបំបញ្ញមិញនេះទាំងអស់គ្នាតោះកុំឲ្យខាតពេលបងប្អូនចូលទៅមើលពីរបៀបនៃការផលិតវីដេអូរបៀបនេះទាំងអស់គ្នាដំបូងឡើយបងប្អូនត្រូវផលិតរូបភាពសិនក៏បានចង់ផលិតជាសាច់ភ្លេងមុនក៏បានតាមដែលបងប្អូនចង់អញ្ចឹងតោះខ្ញុំនាំបងប្អូនទៅផលិតរូបភាពមុនសិនបាទដើម្បីផលិតរូបភាពបងប្អូនត្រូវប្រើប្រាស់ AI បាទ Pixlumen បាទបងប្អូនជាទូទៅពេញនិយមនៅក្នុងការប្រើគឺ Leonardo ប៉ុន្តែឥឡូវខ្ញុំ recommend ឲ្យប្រើនេះព្រោះអានេះផលិតរូបភាពមកបានស្អាតដែរណាអញ្ចឹងខ្ញុំប្រើនេះចុះអូខេដើម្បីផលិតវាបានបងប្អូនត្រូវចូលមកកន្លែងខាងក្រោមសញ្ញាខ្មៅដៃនេះបងប្អូននេះឃើញទេជារូបភាពដែលខ្ញុំបានផលិតណានេះអូខេអញ្ចឹងដើម្បីផលិតបានបងប្អូនត្រូវទៅសេព្រមនៅកន្លែងនេះយើងហៅថាជា descript យក image ហ្នឹងគេឲ្យបរិយាយពីរូបភាពដែលយើងចង់ផលិតប៉ុន្តែយើងខ្ជិលបាទយើងមិនចង់ទៅសេអីខ្លួនឯងទេព្រោះយើងទៅសេជួនកាលវាអត់ស្អាតដែលដូចដែលរូបភាពយើងចង់បានក៏ថាបានអញ្ចឹងដើម្បីឲ្យវាផលិតហើយយើងងាយស្រួលលឿនអញ្ចឹងបងប្អូនត្រូវប្រើប្រាស់ AI មួយទៀតដែលមានឈ្មោះថា ChatGPT បាទខ្ញុំត្រឡប់មក ChatGPT នេះមួយសិនដើម្បីផលិតជា script បាទឬក៏វា describe នៅរូបរាងស្ត្រីនឹងយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងគឺយើងមកផលិតនៅលើ ChatGPT បាទអញ្ចឹង ChatGPT នេះបងប្អូនចូលមកឲ្យវាបង្កើតព្រមយើងទៅសេរៀបរាប់ឲ្យវាបង្កើតព្រមឲ្យមួយក៏បានបើបងប្អូនមិនចង់ទៅសេទៀតបងប្អូនយករូបភាពមកឲ្យវាផលិតថារូបភាពមិនស្តៀងហ្នឹងឲ្យវាផលិតឲ្យក៏បានដែរអញ្ចឹងដើម្បីឲ្យវាផលិតតាមរូបភាពហ្នឹងបងប្អូនចុចសញ្ញាបូកនេះអញ្ចឹងយើងទៅរករូបភាពមួយថាចង់ឲ្យ AI ហ្នឹងផលិតរូបភាពមកនឹងរបៀបម៉េចណានេះរូបរាងសន្តាននៃរបៀបម៉េចហ្នឹងគឺយើងអាចឲ្យ AI ផលិតឲ្យបានឥឡូវឧទាហរណ៍ថាខ្ញុំឲ្យផលិតរូបភាពមួយនេះចុះបាទរូបភាពកញ្ញានេះមួយចុះនេះខ្ញុំដាក់អញ្ចឹងមកបាទរៀងស៊ីបន្តិចហើយអញ្ចឹងយើងប្រាប់ AI ថាmake ក៏បាន create ក៏បានដែរ create me ក៏បាន make me ក៏បានដែរmake me បាទ of this picture ប៉ុណ្ណឹងសូមជួយយើងដាក់ please មួយទៀតមកក៏បានមិនដាច់ដាក់ please ក៏អត់អីដែរបាទដូចរូបភាពនេះអញ្ចឹងខ្ញុំចុចប៉ុណ្ណឹងមកវានឹងផលិតព្រមឲ្យយើងហើយវានឹងសរសេរព្រមឲ្យយើងព្រមនោះគឺការបរិយាយវាអីមួយឥឡូវអានេះវាបរិយាយពីស្ត្រីបំបញ្ញមិញតាមរូបភាពអញ្ចឹងបងប្អូនដាក់ដៃពីលើនឹងសកត់តិចមកវាចេញមកអញ្ចឹងហើយបងប្អូនយក select text បាទបន្ទាប់មកចុចម្ដងទៀតដើម្បីធ្វើការទៅ select text ហ្នឹងឯងប៉ុន្តែ select ទៅត្រឹមនេះណាអាក្រោមគេថាបើយើងចង់បានអីទៀតប្រាប់គេឲ្យដឹងគេនឹងបង្ហាញបន្ថែមអញ្ចឹងយើង copy ទៅប៉ុណ្្នឹងមកបានហើយណា copy ទៅប៉ុណ្្នឹងមកហើយកុំភ្លេចចូលទៅ AI មួយបាញ់មិញនេះមុននេះដាក់ថា Pixlumen ហ្នឹងចុចសញ្ញាខ្មៅដៃខាងក្រោមនេះហើយបន្ទាប់មកបងប្អូនយកអាព្រមដែលយើង copy មិញមក paste នៅខាងលើនេះណាបាទ paste មកចុច paste មកវាចូលមកហើយបងប្អូនត្រូវរើសតម្រង់រូបភាពថាឲ្យផលិតរូបភាពចេញមកជារបៀបម៉េចនេះបងប្អូនចុចអាដើមគេរាងមូលឃើញសញ្ញារូបផ្កានេះឃើញទេនេះរូបភាពនោះវាមានសន្តានយ៉ាងម៉េចដែលយើងចង់ឲ្យផលិតអញ្ចឹងយើងចង់ឲ្យផលិតដូចធម្មជាតិនេះមានរូបតួអញ្ចឹងយកអាហ្នឹងមកបន្ទាប់មកបងប្អូនត្រូវរើសតម្រង់រូបភាពចង់ឲ្យវាផលិតរូបភាពឈរដេក
គុណប្រមាណនេះណានេះរើចុចកន្លែងហ្នឹងមកអាសញ្ញាការ៉េមួយគុណនឹងមួយហ្នឹងបងប្អូនចុចលើហ្នឹងមកវាចេញមករូបរាងអញ្ចឹងណាចង់បង្កើតប្តេជាវីដេអូលក្ខណៈប្តេ YouTube អញ្ចឹងយកអាហ្នឹងមកហើយបងប្អូនចុចអាសញ្ញាដូចសញ្ញារៀងដូច Telegram នេះព្រួយបាញ់ទៅមុខហ្នឹងចុចអាហ្នឹងមកបាទដើម្បីធ្វើការ generate វានឹង generate រូបភាពឲ្យយើងណាបាទ website នេះ generate រូបភាពឲ្យយើងបានលឿនដែរណាអញ្ចឹងនេះរូបភាពមកហើយបងប្អូននេះមកហើយរូបភាពហ្នឹងណាអូខេបងប្អូនសកត់ដៃពីលើរូបភាពហ្នឹងបន្តិចមកហើយគេឃើញពាក្យថា download image ណាចុច download មួយមកអូខេនេះឥឡូវវា download ណាខ្ញុំ open តិចឃើញទេវាចេញមកហើយរូបភាពចប់ហើយបងប្អូនទៅផលិតអីទៀតបងប្អូនត្រូវទៅផលិតសាច់ភ្លេងបាទដើម្បីទៅផលិតសាច់ភ្លេងបងប្អូនប្រើ AI មាន AI 2បងប្អូនចង់ប្រើ Suno នេះក៏បានបាទមកផលិតសាច់ភ្លេងបាទបងប្អូនប្រើ Suno នេះក៏បានខ្ញុំចុច back ទៅវិញបងប្អូនប្រើ Refusion បាទ Refusion នេះក៏បានបាទប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនប្រើអានេះចុះណាព្រោះខ្ញុំប្រើអាណាដែលខ្ញុំប្រើទៅងាយស្រួលខ្ញុំនឹង recommend បងប្អូនបាទអញ្ចឹងបងប្អូនខ្ញុំ recommend ឲ្យបងប្អូនប្រើ Refusion នេះចុះណាអញ្ចឹងដើម្បីផលិតសាច់ភ្លេងបងប្អូនចុចពាក្យថា create ខាងក្រោមនេះហើយកាលណាយើងបើកមកថ្មីអា instrumental នេះវាអត់ចុចបើកយ៉ាងទេវាបិទចេះឃើញទេបងប្អូនទម្រង់នេះគឺទៅទម្រង់ដើមសុទ្ធអញ្ចឹងដើម្បីផលិតជាសាច់ភ្លេងបងប្អូនអាចនេះគេថា create the music you imagine មានន័យថាបង្កើតសាច់ភ្លេងដែលអ្នកសម័យបាទអញ្ចឹងពេលខ្លះសម័យយើងវាពេលខ្លះយើងវាមិនឆ្លាតជាង AI យើងអញ្ចឹងអាចឲ្យ AI ផលិតប្រមឲ្យយើងទៀតអញ្ចឹងទៅរក Chat GPT ទៀតហើយណាមក Chat GPT នេះមកអញ្ចឹងខ្ញុំសុំលុបអានេះចោលវិញណាអានេះគឺយើងបង្កើតអា script ស្ត្រីស្រីស្អាតមិញហ្នឹងអញ្ចឹងចុចសញ្ញាដៃខ្មៅនេះដើម្បីឲ្យវាបង្កើតអីថ្មីហ្នឹងហើយយើងចង់ឲ្យវាបង្កើតគឺបង្កើតទៅសេជាប្រមសាច់ភ្លេងមួយបាទតាមរយៈការសម័យរបស់យើងអញ្ចឹងឧទាហរណ៍ថាបងប្អូនអត់សូវចេះភាសាអង់គ្លេសទេឬក៏ចេះហើយបងប្អូនទៅសេលើហ្នឹងក៏បានដែរប៉ុន្តែយើងកុំចំណាយពេលយូរបាទយើងអាចឲ្យ AI ផលិតឲ្យតែម្ដងទៅប៉ុន្តែយើងអត់សូវចេះភាសាអង់គ្លេសយើងស្ទើរឬក៏យើងទៅសេទៅវាមិនលឿនបងប្អូនអាចមកនៅក្នុង translate មួយទៀតណាយើងទៅសេជាភាសាខ្មែរទៅនេះបងប្អូនឥឡូវខ្ញុំទៅមើលបងប្អូនអាចទៅសេភាសាខ្មែរមកនេះរើសយកខ្មែរទៅអង់គ្លេសអញ្ចឹងបងប្អូនអាចទៅសេសូមជួយបាទសូមជួយបុរាណចិនខ្ញុំសេប៉ុណ្ណឹងណាខ្ញុំសេប៉ុណ្ណឹងហ្នឹងឃើញទេអញ្ចឹងបងប្អូនធ្វើការ copy មកយក copy វាមកនេះ copy អាហ្នឹងទៅដាក់ក្នុង Chat GPT ចូល Chat GPT ហើយបងប្អូនយកអាមិញហ្នឹងមក paste នៅកន្លែងហ្នឹងមកបាទនេះ please have create traditional Chinese harp and trumpet music អញ្ចឹង create ហ្នឹងមិនមែន create សាច់ភ្លេងនៅហ្នឹងទេណា create ប្រមបាទអញ្ចឹង create ប្រមនោះមានន័យថាបង្កើតទៅសេជាប្រមមួយមកបាទនេះអបបងប្អូនដាក់អបមួយទៀតមកបាទបង្កើតប្រមអាហ្នឹងដើម្បីយកទៅបង្កើតផលិតភ្លេងនៅRefusion បាទឬក៏ Suno អញ្ចឹងយកប្រមហ្នឹងមកនេះប្រមនេះវាកំពុងបង្កើតទៅសេលីពុនជាសាច់ភ្លេងអីមួយប៉ុន្តែ Chat GPT មិនមែនអ្នកបង្កើតភ្លេងឲ្យយើងទេព្រោះគាត់ដាក់បង្កើតទៅសេអក្សរបរយាយហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំ select លើវាមក select text មកខ្ញុំ select នេះត្រឹមអានេះព្រោះឃើញគេដាក់ពីលើប្រមហ្នឹងគេដាក់ថាប្រមមានប៉ុណ្្នឹងទេណាខាងក្រោមគឺគ្រាន់តែគេចង់ឲ្យយើងថែមអីទេបើយើងចង់បានអីទៀតណា
chẳng nhầm thư ca copy tại mà đòn máuផលិតជាមួយនឹងឯគេបងប្អូនមិញ diffusion នេះចឹងបងប្អូនដាក់ភ្លេងដែលchat GPT និពន្ធឲ្យមិញនេះបរិយាយនិពន្ធឲ្យមិញនេះដាក់កន្លែងហ្នឹងមកហើយបងប្អូនបើក instrumental នេះបើកដើម្បីកុំឲ្យវាមានចម្រៀងបាទអានេះហៅថាសាច់ភ្លេងគឺភ្លេងសុទ្ធអត់មានច្រៀងទេតែបើបងប្អូនបិទចេះវាឮចម្រៀងគេច្រៀងមកណាអញ្ចឹងបើកអញ្ចឹងមកហើយបន្ទាប់មកបងប្អូនធ្វើការចុច generate បាទអញ្ចឹងចាំមក plate វានឹងផលិតឲ្យយើងវាផលិតម្ដងបាន2ផលិតបានលឿនខ្ញុំសរសើរបែបAI មួយនេះបាទស្រួលហើយបង្កើតបានលឿនហើយ download បានស្រួលទៀតប៉ុន្តែបើ Suno download នៅលើទូរស័ព្ទបងប្អូនរៀងប្រមាថរកកន្លែងបន្តិចអញ្ចឹងគឺខ្ញុំ recommend ឲ្យប្រើនេះទៅណាអ្វីដែលខ្ញុំប្រើស្រួលខ្ញុំប្រាប់បងប្អូនចាំមក plate ទៅណាបងប្អូនព្រោះវាធ្វើការ generate ឲ្យយើងមក plate ដែរទេវាមិនយូរប៉ុន្មានឥឡូវហើយមួយណាបាទហើយមួយឥឡូវខ្ញុំចាក់ play នឹងឲ្យស្ដាប់ខ្ញុំបើកមកលឺទេបងប្អូនបើសិនជាបងប្អូនចង់ download បងប្អូនចុច3 tray ហ្នឹងមកណាចុច3 tray ហ្នឹងមកបងប្អូនឃើញពាក្យថា download នេះចុច download មកគេសួរថា MP3 បាទ M4A ឬក៏ Wave អញ្ចឹងយើងយក MP3 មកណាបាទអញ្ចឹងបាទវាកំពុង download ហើយឥឡូវយើង open មកបាទនេះបានហើយនេះបាទអូខេបងប្អូនមានភ្លេងជាច្រើនដែលខ្ញុំដាក់មុនខ្ញុំដាក់អត់ដាក់ត្រូទេខ្ញុំដាក់តែពិនបាទភ្លេងមុនដែលខ្ញុំបង្កើតហ្នឹងគឺស្ដាប់ទៅព្រោះបងប្អូននេះបងប្អូនណានេះអានេះយកដាក់មកសំជាមួយនឹងរូបភាពជាមួយអីវាទេសភាពហ្នឹងហ្មងណាអូខេអញ្ចឹងយើងបង្កើតសាច់ភ្លេងយើងបានហើយណាយើងបាន download បានអីហើយអញ្ចឹងនៅវគ្គមួយទៀតគឺយើងផលិតរូបភាពដែលយើងបានទាញយកណាបងប្អូនឲ្យវាមានកាយវិការអញ្ចឹងរូបភាពដែលយើងទាញយកមិញជារូបភាពទេអត់មានកាយវិការអីទាំងអស់បាទអញ្ចឹងដើម្បីផលិតឲ្យមានកាយវិការបងប្អូនចូល AI មួយទៀតដែលមានឈ្មោះថា Hailu បាទ Hailu AI ហ្នឹងបងប្អូនចូលមកចុចចូលមកចាំទៅយករូបភាពដែលយើងបានផលិតហ្នឹងនេះឥឡូវចូលមក Hailu ហើយណាចូលមក Hailu បងប្អូនចុចសញ្ញាបូកកដាលគេណាអានេះបើសិនជាបងប្អូនអត់តាន់ភ្ជាប់ជាមួយនឹងemail តើបងប្អូនជាប់ជាមួយនឹង Gmail យើងសិនណាបើដែលខ្ញុំបានភ្ជាប់ហើយវា load មកស្គាល់មកបងប្អូនចូលមកតម្រុកអញ្ចឹងហើយបងប្អូនណានេះតម្រុកអញ្ចឹងហើយអញ្ចឹងបងប្អូនឃើញសញ្ញារូបភាពមួយនៅពីលើហ្នឹងឯងសញ្ញាមានសញ្ញាបូកណាចុចកន្លែងហ្នឹងមកនឹងឃើញទៅលើរូបភាពរបស់យើងនេះបងប្អូននេះអូខេអានេះរូបភាពយើងបាទអញ្ចឹងបងប្អូនយកចុចយកមកណាអូខេអញ្ចឹងចូលមកណាអញ្ចឹងបងប្អូនចុចនេះខាងក្រោមនេះបងប្អូនចុចមានដាក់ថាលេខ30ហ្នឹងចុចកន្លែងហ្នឹងមកអូខេចុចមកបាទហ្នឹងហើយអញ្ចឹងយើងចូលមកកដាលគេនេះម្ដងណាចូលមកវាឃើញទេវាកំពុងបាទវាកំពុងតែដំណើរហើយបងប្អូនត្រូវចាំយូរបន្តិចណាបងប្អូនបាទដោយសារយើងអត់បងលុយបាទវាអាចយូរបន្តិចហើយនេះបងប្អូននេះសិតតែជាអ្វីដែលខ្ញុំបានផលិតមកណាអញ្ចឹងបងប្អូនដើម្បីកុំឲ្យរងចាំអានេះបងប្អូនអាចចាំយូរបង30នាទីកន្លះម៉ោងខ្លះ1ម៉ោងក៏មានដែរណាខ្លះទៅលឿនទេអញ្ចឹងដើម្បីកុំឲ្យខាតពេលវីដេអូរបស់យើងខ្ញុំទៅយកនេះទាំងអស់នេះគឺបងប្អូនឃើញហើយនៅក្នុងវីដេអូរបស់ខ្ញុំហ្នឹងគឺខ្ញុំផលិតកាយវិការចេញពីហ្នឹងណាគឺតាមពិតវាជារូបភាពទេអញ្ចឹងបងប្អូនទៅមើលអាហ្នឹងតែម្ដងទៅព្រោះដល់ពេលវាផលិតចប់មកដូចគ្នាបងប្អូនណាអញ្
ចឹងទៅមើលអាហ្នឹងតែម្ដងទៅនេះបងប្អូនវាផលិតកាយវិការមកអញ្ចឹងណាបងប្អូននេះឃើញទេមានរូបភាពនេះទាំងអស់ណាដែលវាតាមពិតជារូបភាពដែលគេវាផលិតកាយវិការមកបងផលិតដូចកេះមកអញ្ចឹងណាបាទនេះវាផលិតមកអញ្ចឹងណាអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តគឺបងប្អូនត្រូវចូលមកកាន់កម្មវិធីកាត់តវីដេអូណាមួយដែលបងប្អូនប្រើអញ្ចឹងខ្ញុំចូល CapCut ណាអញ្ចឹងបងប្អូនចូលមកកន្លែង New Project នេះមកបាទចូលមកកាន់ New Project បាទអូខេបងប្អូនចូលមក Album បាទហើយយើងមើលកន្លែងវីដេអូណានេះអូខេវីដេអូហ្នឹងគឺខ្ញុំយកអានេះចុះបាទខ្ញុំយកអានេះបាទខ្ញុំយកអានេះមួយទៀតបាទដាក់2មកណាបាទចឹងមក Ultra HD ក៏បានស្អីក៏បានដែរនេះបងប្អូនវីដេអូឥឡូវចូលមកណានេះវីដេអូហ្នឹងគឺចង់និយាយថាបង្កើតដោយ Hailu មិញណាបងប្អូនអញ្ចឹងដើម្បីលឿនខ្ញុំអត់ទៅយកអីវែងឆ្ងាយទេខ្ញុំយកតែប៉ុណ្្នឹងទេហើយបន្ទាប់មកបងប្អូនដាក់ភ្លេងដែលយើងបានទាញយកយើងបង្កើតជាមួយ Refusion ហ្នឹងណាបាទចុចសញ្ញា audio នេះមកហើយបងប្អូនចុចកន្លែង sound នឹងទៀតណាបាទចុចមកវានឹងឲ្យយើងទៅរើសហើយវានឹងឲ្យយើងទៅរើសប៉ុន្តែយើងត្រូវចូលមកកន្លែងសញ្ញា folder នេះបាទជាសញ្ញាដែលយើងទៅទាញយកនៅក្នុងទូរស័ព្ទដៃរបស់យើងមិនមែនយកភ្លេងរបស់ TikTok ភ្លេងរបស់ CapCut ហ្នឹងមកទេអញ្ចឹងយើងយក device ហើយយក device allo មកហើយយើងចូលមកកាន់ device យើងហើយយើងមើលសាច់ភ្លេងដែលយើងទាញណាយើងមើលឈ្មោះវាដែលយើងទាញមុននេះឈ្មោះអីបាទយើងក៏ផ្លេចឈ្មោះវាដែរណាអូខេខ្ញុំចាក់នេះមួយឥឡូវខ្ញុំយកអានឹងចោះណាអានឹងជាភ្លេងដែលយើងទាញមកពី Refusion បាទអញ្ចឹងនេះឃើញទេភ្លេងវាអត់ផុតហើយភ្លេងហ្នឹងគឺវាហួសវីដេអូបាទគឺវាវែងដែរអញ្ចឹងបើហួសបងប្អូនកាត់វាចោលត្រឹមហ្នឹងមកកាត់ចោលត្រឹមហ្នឹងមកនេះកាត់ចោលត្រឹមហ្នឹងមកនេះលុបចោលត្រឹមហ្នឹងតែម្ដងទៅណាបើបងប្អូនមានពេលឬក៏ធ្វើវីដេអូវិញបងប្អូនដាក់ឲ្យចប់ភ្លេងគេមកណាប៉ុន្តែខ្ញុំគ្រាន់តែឧទាហរណ៍ទេអញ្ចឹងប៉ុណ្ណឹងនេះបាទកន្លែងភ្លេងនេះបងប្អូនអាចធ្វើការបន្ថយវាបន្តិចក៏បានណាកុំឲ្យវាលឺពេកណាក៏បានណាប៉ុណ្ណឹងមកបន្ទាប់មកបងប្អូនធ្វើការ export មកបងប្អូនធ្វើការ export មកឃើញវា export ប្រុយទៅអញ្ចឹងណានេះព្រុលទៅអញ្ចឹងនេះរបស់យើងបាទបាទសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងសូមបងប្អូនជួយចុច like បាទ share subscribe ដើម្បីទទួលបាននូវវីដេអូថ្មីបន្តពី channel របស់ខ្ញុំនៅពេលដែលខ្ញុំ update វីដេអូអរគុណច្រើនបងប្អូន